កូនកូនឈ្មោះអីកូនអឿនលីកាណាកូនអាយុប៉ុន្មានឆ្នាំហើយកូន10ឆ្នាំរៀនណាទីម៉ានកូនណាទី3ណាទី3នៅសាលាណាកូនថាបាក់ធំសិក្សាហើយទៅពេលកូនរៀនចប់ទៅថ្ងៃអនាគតកូនចង់ធ្វើការអីកូនចង់ធ្វើពេទ្យចង់ធ្វើជាអ្នកគ្រូពេទ្យនេះកូនណាចឹងដើម្បីខ្លាចជាអ្នកគ្រូពេទ្យពេលនេះកូនត្រូវធ្វើម៉េចកូនខំប្រឹងខំប្រឹងរៀនសូត្រណាកូនណាបងប្អូនបងប្អូនឈ្មោះអីបងប្អូនខ្ញុំឈ្មោះឌឿនណាលីឌឿនណាលីបងប្អូនអាយុប៉ុន្មានឆ្នាំហើយបងខ្ញុំអាយុ11ឆ្នាំ11ឆ្នាំរៀននៅសាលាណាបងប្អូនពីមុនខ្ញុំរៀននៅសាលាបឋមសិក្សាសិរីសុវណ្ណពេលនេះខ្ញុំទៅរៀននៅសាលាបឋមសិក្សាបាគូចុះតទៅពេលអារដូវកាលកូវីដនេះដែលអត់ទៅបានរៀននេះបងប្អូនមានការលំបាកយ៉ាងម៉េចខ្លះបងប្អូនការលំបាកការលំបាកយ៉ាងម៉េចខ្លះកូនជីវភាពអសិទូធាហើយទៅរៀនសូត្រយ៉ាងម៉េចដែរកូនរៀនសូត្រអត់សូវបានល្អអីកូនអត់សូវបានល្អអត់សូវបានល្អទេណាកូនណាពេលដែលបងអូនរៀនចប់ក្នុងចិត្តបងអូនថាទៅថ្ងៃអនាគតចង់ធ្វើការងារអីកូនខ្ញុំចង់ធ្វើគ្រូបង្រៀន